សួស្តីអ្នកនរគ្នាហ្នឹងហើយជួបខ្ញុំសាជាថ្មីម្ដងទៀតថ្ងៃនេះដែរគឺខ្ញុំមកប្រាប់តទៅជាមួយនឹងការប្រើប្រាស់ VPN នៅលើទូរស័ព្ទដៃរបស់យើងហ្នឹងហើយហើយសម្រាប់ពុកម៉ែបងប្អូនអ្នកទាំងអស់គ្នាដែលនៅជាពិសេសនៅខាងក្រៅប្រទេសហ្នឹងហើយសម្រាប់ VPN នេះគឺល្អមែនតើសម្រាប់យើងប្រើទៅលើអ៊ីនធឺណិត YouTube សម្រាប់ប្រជាជនកម្ពុជារបស់យើងហ្នឹងហើយហើយខ្ញុំនិយាយនេះគឺនិយាយលក្ខណៈបញ្ចូលសំឡេងទៅគឺខ្ញុំបានធ្វើការសាកល្បងនៅលើ Wi-Fi ហ្នឹងនៅកន្លែងផ្សេងបាទហ្នឹងហើយខ្ញុំអត់បាននិយាយផ្ទាល់ទេដោយសារតែមានមនុស្សច្រើនពេកហើយឥឡូវនេះគឺខ្ញុំបានមកចូលសំឡេងហើយនឹងបរិយាយតាមអ្វីដែលខ្ញុំបានបង្ហាត់បង្រៀននៅលើវីដេអូហ្នឹងហ្នឹងហើយអ្នកនរគ្នាមើល Wi-Fi ហ្នឹងហើយនៅពេលដែលយើងធ្វើតេស្តអ្នកនរគ្នាចូលទៅ YouTube OK ហ្នឹងហើយឥឡូវនេះយើង clear ចោលសិនហ្នឹងហើយនៅពេលយើងអត់ទាន់បានបើក VPN ហ្នឹងហើយគឺវាអត់ដើរទេហើយ Wi-Fi នេះគឺជា Wi-Fi មែនតើអ្នកនរគ្នាហ្នឹងហើយ Wi-Fi លក្ខណៈថាគេបិទគេឲ្យប្រើហ្នឹងហើយអញ្ចឹងគឺប្រើប្រាស់ទូទៅគឺអ៊ីនធឺណិត YouTube អីគឺវាអត់ដើរទេហ្នឹងហើយអញ្ចឹងយើងទៅ download កម្មវិធីVPN នេះមួយមកហ្នឹងហើយនៅពេលដែលយើងបានបើក VPN ហ្នឹងហើយបន្ទាប់មកយើងចូលទៅក្នុង YouTube ហ្នឹងហើយឥឡូវយើងមើល VPN មួយសិនហ្នឹងហើយឥឡូវ VPN វាបានលោតហើយ OK ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាចូលទៅក្នុង YouTube ហ្នឹងហើយឥឡូវយើងធ្វើការ clear វាចោលហ្នឹងហើយបន្ទាប់មកយើងចូលទៅក្នុង YouTube ម្ដងទៀតដើម្បីអស់មើលថាវាដើរអត់ OK អញ្ចឹងពិតជាដើរ OK ហ្នឹងហើយគឺល្អមែនតើហើយវីដេអូនេះsorry ហ្នឹងហើយហើយ VPN នេះគឺដើរស្រួលមែនតើគឺដើរល្អហ្នឹងហើយហើយសម្រាប់អ្នកដែលនៅក្រៅប្រទេសអីយើងចង់បានគេសុំ Wi-Fi គេហ្នឹងហើយដោយសារតែ Wi-Fi វាអត់ដើរជាមួយនឹង YouTube ហើយកម្មវិធីនិយាយទៅប្រើប្រាស់បានកម្មវិធីទូទៅហ្នឹងហើយនិយាយទៅគឺល្អមែនតើ VPN មួយនេះហ្នឹងហើយអញ្ចឹងឃើញដើរអ្នកទាំងអស់គ្នាហ្នឹងហើយគឺស្រួលនិយាយទៅវីដេអូនេះមានតែប៉ុណ្ណេះទេបាទសូមអរគុណ។